بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء المرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. أما بعد، هو إسلام نتيتي جروب ربعان. السلام عليكم ورحمة الله وبركاته. إن شاء الله نكون ميرين ربح ين يجب إدعاء كي لنسو منطا بأسراي تأتون تنن برتين بات ربح ين دا لجي أمبي القاب ngia ឬ ក៏ បណ្ដា ឈ្មោះ របស់ អាហ្លេ សុន্নাহ វល ជម៉ាអះ ដែល គូ ប្រឆាំង របស់ អាហ្លេ សុន্নাহ បាន ដាក់ ឲ្យ ណា អំពី អាហ្លេ អល អាហ្វា និង អាហ្លេ បិដ្អះ ដែល បាន ដាក់ ងា អក្រក់ ទៅ ចំពោះ អាហ្លេ សុន্নাহ យ៉ា អញ្ចឹង ទី 2 គឺ អលកប អាហ្លេ សុន্নাহ عند خصومهم من أهل الأهواء والبدع ការបិយមិញលនបានលើកយកមកបកស្រាយតេតឹងទៅនឹងបណ្ដាឈ្មោះឬក៏ងាររបស់អាហ្លេសុន្នាទីវលជាម៉ាអះដែលពួកគេពេញចិត្តដូចជាឈ្មោះអាហ្លេលជាម៉ាអះអស-សាលាហ្វីយ៉ាអាហ្លេលហាឌីសអល-អាសារីយ៉ាអាហ្លេលអាសារអល-ហ្វីរកាអន-នាជីយ៉ាអត-តាអ៊ីហ្វអល-មនស៊ូរ៉ាអញ្ចឹងទាំងអស់នេះ គឺជាឈ្មោះឬក៏អលកបងារដែលអាហ្លេសុន្នាទីវលជាម៉ាអះស្រឡាញ់និងពេញចិត្តដោយសារឈ្មោះដែលឈ្មោះទាំងអស់នេះឬក៏ងារទាំងអស់នេះគឺបង្អែកទៅលើអាហ្លេលហុកអាហ្លេដែលត្រឹមត្រូវអាហ្លេដែលនប៊ីសល្លល្លោះអាលីវ៉ាសាឡាមបានបញ្ជាក់និងសរសើរថាពួកគេគឺស្ថិតនៅលើមាគាដែលត្រឹមត្រូវ ជាក្រុមដែលជោគជ័យជាក្រុមដែលទទួលបាននៅការចង្អុលបង្ហាញហ៊ីដាយ៉ាដែលត្រឹមត្រូវដូច្នេះយើងមោទនភាពណាសប្បាយនៅពេលដែលយើងអនុវត្តក្នុងការអតិកតរបស់យើងមិនថាការបប្រតិបត្តិរបស់យើងណាគឺយើងបង្អែកទៅលើពួកទាំងអស់នោះណាអ្នកជំនាន់មុនអសឡាហ្វដែលបណ្ដាសហាបាត បណ្ដាអត-តាប៊ីអ៊ីននិងតាប៊ីអ៊ីតាប៊ីអ៊ីននិងអ៊ូឡាម៉ាដែលស្ថិតនៅលើមីគាដែលត្រឹមត្រូវចឹងទាំងអស់នេះគឺជាឈ្មោះដែលអាហ្លេសុន្នាទីវលជាម៉ាអះស្រឡាញ់និងពេញចិត្តហើយរីឯបណ្ដាអលកបងាឬក៏ឈ្មោះរបស់អាហ្លេសុន្នាដែលគូប្រឆាំងបានដាក់ឲ្យនោះគឺមានច្រើនដូចគ្នាហើយ ងាទាំងអស់នោះគឺជាងាដែលអាក្រក់ដែលសត្រូវរបស់អាហ្លេសុន្នាអំពីអាហ្លេលបិដ្អះបានដាក់ឲ្យអាហ្លេសុន្នាហ្នឹងក្នុងគោលបំណងយ៉ាងនីយូរីឌូណាប៊ីដាលីកាអត់តានអាឡៃហ៊ីមណាក្នុងគោលបំណងដើម្បីឲ្យមនុស្សម្នាខ្លាចនឹងកិច្ចវិសណាដល់ពេលដែលឮឈ្មោះទាំងអស់នេះធ្វើឲ្យ មនុស្សសាមញ្ញតែមិនដឹងមានការរត់គេចនិងមិនចង់ស្ដាប់មិនចង់ដឹងមិនចង់ឮដោយសារគ្រាន់តែឮឈ្មោះទាំងអស់នេះយ៉ាអញ្ចឹងទេនេះវាគឺជាគេហៅថាវិធីសាស្ត្រចាស់គំរិលរបស់អាហ្លេបិដ្អះណាដែលធ្វើការទប់ស្កាត់មនុស្សមិនឲ្យបានយល់អំពីមាគាដែលត្រឹមត្រូវរបស់អាហ្លេសុន្នាទីវលជាម៉ាអះគឺមានតែផ្លូវមួយគឺការ ដាក់ងារដាក់អក្រក់អក្រក់ណាដាក់ឈ្មោះឲ្យដែលអក្រក់អក្រក់ណាដើម្បីឲ្យយូហានអសុហាអ្នកដែលមិនចេះដឹងនៅពេលដែលគ្នាលើគ្នាភ័យខ្លាចណាដូចជាឈ្មោះដែលពួកមូស្រីគីនអារ៉ាប់មក្កាបានដាក់ឲ្យនប៊ីសល្លល្លោះអាលីវ៉ាសាឡាមថាជាមជ្ឈនូនឬស្គួតនប៊ីមូហាម៉ាត់គឺជាមនុស្សស្គួត មកទូនអ្នកដែលធ្វើឲ្យមានចលាចលអ្នកដែលភូតកុហកកាដាបណាអញ្ចឹងនេះគឺជាងារសាហិរគ្រូធ្មប់គ្រូទាយធ្វើឲ្យគេបែកបាក់គ្នាណា
chop prakan to leu Nabi Muhammad sallallahu alaihi wasallam chang jeung dang hai tha ni keu chea tariqah phlau da chah kamreul robos ahli bid'ah dae puok ke ban chop prakan to leu ahli sunnah neak da sthat neu leu mikir da trem trau robos Nabi jeung sallallahu alaihi wasallam ya chang do chea imam ahmad rahimahullah ko ban banchea hai tha នៅក្នុងគីតាបរបស់គាត់អស៊ុនណាគាត់បានបញ្ជាក់ថាវកតអះដសាអះលុលអះវ៉ៃវលបិដាវលខ ilaf អស្មាឈនីអះកាប៊ីហះយូសាំមូនប៊ីហាអះលសុនណាយូរីឌូនប៊ីដាលិកអបតានអាលៃហឹមវលអ៊ីស្រាអប៊ីហឹមអិនដសូហ្វាហាវលជូហាលយ៉ាអញ្ចឹងអ៊ីម៉ាមអះម៉ាត់ជាអ៊ីម៉ាមអះលសុនណាគាត់បានបញ្ជាក់ថាអះលីបិដាមិនអះលីលអះវ៉ៃណាពួកគេបានឆ្នៃប្រឌិតរកឈ្មោះដល់អក្រក់អក្រក់មកដាក់ឲ្យអាហ្លីសុនណាវលជាម៉ាអាណាក្នុងគោលបំណងដើម្បីមើលងាយប្រមាថណាហើយដើម្បីបំភាន់ទៅចំពោះអ្នកអត់ចេះអ្នកអ្នកល្ងងគ្នាអត់ដឹងឮឈ្មោះហ្នឹងទៅកិច្ចបដោតណារត់កិច្ចរត់ចេញណាខណៈដែលធាតពុតណាអាហ្លីសុនណាទីវលជាម៉ាបារីអ៊ុនណាមិនមានប៉ះពាល់ឬក៏អត់ពាក់ព័ន្ធអីទាំងអស់នៅឈ្មោះទាំងអស់ដែលពួកគេបានដាក់ឲ្យយ៉ាងអក្រក់នោះណាណាអញ្ចឹងឈ្មោះទាំងអស់នោះណាដូចជាឈីខរ៉ាហ្មម្ចាស់គីតាបគាត់បានលើកយកមកគឺឈ្មោះមួយទីមួយឧទាហរណ៍ថាឈ្មោះអលមូស្យ៉ាប៊ីហាណាណាដាក់ឈ្មោះឲ្យអាហ្លីសុនណាថាអលមូស្យ៉ាប៊ីហាណាណាអញ្ចឹងអលមូស្យ៉ាប៊ីហាគឺមានន័យថាក្រុមដែលព្រៀបធៀបអល់ឡោះស៊ូបហានវតអាឡាជាមួយនឹងមក្លូថាអល់ឡោះស៊ូបហានអាឡាមានស៊ីហ្វាត់ដូចស៊ីហ្វាត់មនុស្សមក្លូគេចោទថាអញ្ចឹងណាអូអញ្ចឹងនេះគឺជាឈ្មោះដាក់អក្រក់បំផុតដែលអាហ្លីបិដាបានដាក់ងារឲ្យអាហ្លីសុនណាខណៈដែលអាហ្លីសុនណាវជាម៉ាមិនបានព្រៀបធៀបស៊ីហ្វាត់ណាមួយរបស់អល់ឡោះស៊ូបហានាហ៊ូវតអាឡាទៅនឹងស៊ីហ្វាត់មក្លុកទេយល់ទេយ៉ាអញ្ចឹងហើយដោយសារតែអាហ្លីបិដអះពួកគេមិនទទួលស្គាល់នៅស៊ីហ្វាត់មួយចំនួនដែលអល់ឡោះស៊ូបហានាហ៊ូវតអាឡាបានរៀបរាប់ដល់ខ្លួនឯងនៅក្នុងគម្ពីរអល់កូរ៉ានពួកគេបែរទៅជាតវីលបែរជាកិច្ចវិសនៅក្នុងការអ៊ីសបាតទទួលស្គាល់នៅស៊ីហ្វាត់ទាំងអស់នោះអញ្ចឹងនៅពេលដែលអាហ្លីសុនណាទីវលជាម៉ាគេនឹងហៅថារូបមន្តគោលការណ៍របស់អាហ្លីសុនណាទីវលជាម៉ាតកតងទៅនឹងស៊ីហ្វាត់លក្ខណៈរបស់អល់ឡោះស៊ូបហានាវតអាឡាដែលអល់ឡោះបានបញ្ជាក់នៅក្នុងគម្ពីរអល់កូរ៉ានដល់ខ្លួនឯងដែលទ្រង់បានរៀបរាប់ដល់ខ្លួនឯងនៅក្នុងគម្ពីរអល់កូរ៉ានអំពីស៊ីហ្វាត់ស៊ីហ្វាត់របស់អល់ឡោះគឺអាហ្លីសុនណាទីវលជាម៉ាគឺតែទទួលស្គាល់ណាណាទាំងអស់ស៊ីហ្វាត់ដែលអល់ឡោះស៊ូបហានាវតអាឡាបានប្រាប់ដល់ខ្លួនឯងគឺយើងទទួលស្គាល់អ៊ីសបាតដោយគ្មានការប្រៀបធៀបស៊ីហ្វាត់នោះទៅនឹងស៊ីហ្វាត់មក្លុកទេអាហ្នឹងអ្វីដែលត្រឹមត្រូវរបស់អាហ្លីសុនណាទីវលជាម៉ានេះដែរអញ្ចឹងត្រង់ចំណុចនេះហើយបានអាហ្លីបិដអះពួកគេដូចយើងបានដឹងអំពីគោលការណ៍របស់អល់អាសាអ៊ីរ៉ាពួកគេទទួលស្គាល់តែស៊ីហ្វាត់ណាដែលស៊ីនឹងអាកាលរបស់គេតែប៉ុណ្ណោះអញ្ចឹងដរាបណាមានស៊ីហ្វាត់ណាដែលអាកាលរបស់គេមិនទទួលយកទេគឺគេតាក់វិលទៅវិញណាអញ្ចឹងនេះគឺជាតរីកោរបស់អាហ្លីលបិដាដែលបានដាក់ឈ្មោះអាហ្លីសុនណាទីវលជាម៉ាថាអលមូស្យ៉ាប៊ីហាណាណាដោយសារតែពួកគេបានទទួលស្គាល់នៅស៊ីហ្វាត់មួយចំនួនហើយបដិសេធនៅស៊ីហ្វាត់មួយចំនួនរបស់អល់ឡោះស៊ូបហានាហ៊ូវតអាឡាយ៉ាអញ្ចឹងអ្នកដែលបានដាក់ឈ្មោះអាហ្លីសុនណាទីវលជាម៉ាថាមូស្យ៉ាប៊ីហានេះគឺអលជាហ្មីយ៉ាما رواه الإمام اللالكي عن إسحاق بن راهويه قال بان جيتها علامة جهم وأصحابه دعواهم على أهل الجماعة أنهم مشبهة من جان جمع نكي جي بيئة سمدي ربا علماء أهل السنة قال بان جيتها سنياتها الجهمية كي
هاي نكرم ربح مذهب الجهمية نو كي كا أهان ربح بوكي كا نعني ربح بوكي تر أهل السنة ها أنهم مشبهة يعني تا بوكي كي جي بو مشبهة دي لن من بقصر هاي من مين مشبهة من اي تا نيأ دال بري بردوج صفات ربح الله سبحانه وتعالى تنن صفات مخلوق كان ada ahli sunnah wal jamaah bariun min nah at min pekbon teneng kacot perkan nu te kron ta ahli sunnah wal jamaah ana tetu skol awai da Allah subhanahu wa taala man wasafa bihi nafsahu Allah ta'ala ribab da khluon ai nu khnong kubi al qur'an hai nang nu khnong hadis robah rasulullah sallallahu alaihi wasallam jing trou tetu skol doy kmin ka priep khiep doy kmin ka prae kae prae da atnai dam robah vi nah anang ke ahli sunnah wal jamaah هاي تي بي قد ما مجدد إمام أحمد بن حنبل نخنون كتار بقوات الرد على الجهمية والزنادقة دالي جاي أم بي الجهمية قد ها جهمية ما نجي تهمت ها أنه زعم أن من وصف الله بشيء مما وصف به نفسه في كتابه أو حدث عنه رسوله صلى الله عليه وسلم كان كافرا وكان من المشبهة ya Imam Ahmad ke je imam dah terban punuh cat perkan tha al musyabbiha ya Imam Ahmad ko ban baca tha pet perkat nah al jahmiyah puk ke ban ahang de zaama ni meni tha ka ahang de kmien phatang puk ke ban nyei tha nea na hai dal rib rob ampi sifat robah Allah subhanahu wa taala na awai moi dal trung ban ريب راب ده كلون أين هم في القرآن ريكا أولا رسول الله صلى الله عليه وسلم من ريب راب نخنون حدث نأنوك كافر نقول عياذ بالله من ترم تايب النو جهمية كي بان كات تان نأنا هاي ده بان تتو سكول نصفات نامو ده الله سبحانه وتعالى بان براب ده كلون أين نخنون في القرآن هاي نن رسول بان براب نخنون حدث تا أمبي صفات الله جمو جهمو نأنا هين ريب راب دوي الله بان ريب راب نو كي نأنوه كافر هاي نأنوه كي جي كروم نال المشبهة جنة كي جي أولي دا العلماء قد بان دقلو يوك بنهاي تها نأ دا بان داك شموه أهل السنة والجماعة تها المشبهة كي الجهمية هاي نأ كي بروحتان كلاك لا دا العلماء صلف قد بان لك يوك موك نمي فو كي بروحتان نخلق دا وكذل قول أبي حاتم سلام نشنام بي بوانا مروا بي روي جتسب برمبي قد هوا علامة الجهمية تسميتهم أهل السنة مشبهة جن سنيا من هاين تها نأنوه كي جي كرم أهل الجهمية كي كا دعشموه رباح بوكي ملو أهل السنة ها مشبهة جن نأنا هاو شموه أهل السنة نأدل استاد نلو ميكي إثبات تتون تنو صفات رب الله سبحانه وتعالى تا مشبهة مجسمة تنقى هني كي جي سنيا كروم نو كي جي كروم استاد نلو ميكي رب الجهمية ني كي جي بيأسن داي رب علماء السلف جمنون من وأما المعتزلة فهم ورثة الجهمية الذين ورثوا عنهم القول بنفي الصفات ونبذ من أثبتها بالتشبيه أنا جنة كجيب بيسم داير الله أنا كجيب جهاو تها معتزلة بين يدن هاي تها كي جنة دايل يوك مز ميكي دا تام الجهمية تطول نو تبور بح الجهمية بوكي مان يجي دي كنية نو خنون كا باقي سايد نو صفات رب الله سبحانه وتعالى مجنون. وأما الأشاعرة فإنهم لما كانوا لا يثبتون إلا بعض الصفات ويؤولون بعض الآخر فقد نبذوا من يثبت لله جميع ما وصف به نفسه أو وصفه به رسوله صلى الله عليه وسلم بالتشبيه. رأى أشاعرة وين؟ يعني يدعى هذا بوكي من إثبات تتوسكون sifat Allah Subhanahu wa taala lek lain tae sifat khlas tae panoh sifat 7 sifat mu jumnuun khana dae sifat phsei phsei robah Allah Subhanahu wa taala dae trung ma rib rob
được luôn anh nó không cùng biển Quran đằng sơn nát rabbah nabi sallallahu alaihi wasallam nó khi bộ kế tạo quên sifat là tây tiết mùi chùm luôn tiết khi cơ ta tạo quên đây sáng sifat nó vì ở xin được ở cao rabbah kế đây là màn lực dụng từ họ cao bị miền được muốn tiện tôn tôn năng sifat đây bộ kế mình tự tu dục đây sáng ở cao rabbah kế mình tự tu dục đây sáng cả khai biệt thiệp Allah subhanahu wa ta'ala năng mặc lâu chúng không cả này bộ kia tới tầm miền cả tạo will tàu chỉ cột rót tàu chỉ ấy được istiwa cả phong phu Allah subhanahu wa ta'ala lừa arash bộ kia tham ăn ai đi istiwa bị mẹ mà istaula cột cồng tụi mình nhớ đấy yan zulu rabbuna nó không hoàn thiện đại Allah tala cho bộ kia bạn ai được tu yộc bạn đi vì bộ kia mình si năng akal rồi bộ kia như sao không nong rút bộ môn rồi bộ kia bạn gì ta taqdim al akal an al nakal miền bộ kia ta yok akal da mun dalal nhưng akal khi ada tool batu bay chỉ dalal mau sahih trâm tau asabet các bạn ta ở si năng akal nong cả này ni asyairah bộ kia ta'wil yok mau cái này nè tao chỉ cho cái này mà lại cả chỉ nè cho mình men Allah thì cho cái này ni cứ rahmat Allah cho bi pro Allah mình ai cho ruột tê hai anh đây này tôi na Allah maha sai thom chứng kiến khi chica cái hào thà tôi sẽ nặng ca kết rồi bỏ bộ kế rồi bỏ ahli kalam ahli bid ạ đại trạ tranh ông pi mi kia rồi bỏ ahli sunnati wal jamaah ya nhưng chẳng nộp pe đại ahli sunnati wal jamaah tổ tu school tiếng oh នៅអ្វីដែលអល់ឡោះសុបហានវតាជាម្ចាស់បានរៀបរាប់ដល់ខ្លួនឯងអំពីសិផាតរបស់អល់ឡោះគឺអាលីសុនណទីវលជាម៉ាទទួលស្គាល់អ៊ីស្បាតដោយគ្មានការវិលាតាស្បីវិលាតតីវិលាតយីហ្វទាំងអស់ហ្នឹងអត់មានវិលាតាហ្រីហ្វអត់មានព្រីបធីបអត់មានកែប្រែអត់មានអីទាំងអស់គឺថាយ៉ាលីគូប៊ីជាឡាលីមានយើងទទួលស្គាល់នៅសិផាតដែលអល់ឡោះសុបហានបានប្រាប់មកដល់ខ្លួនឯងវាគឺជាសិផាតដែលស័ក្តិសមចំពោះអល់ឡោះសុបហានតាឡាណាដោយមិនប្រៀបធៀបទៅនឹងសិផាតអល់ឡោះទៅនឹងសិផាតមកខ្លួនទេណានេះគឺជាគោលការណ៍របស់អាហ្លុសុនណាទីវលជាម៉ាអាអញ្ចឹងនៅពេលដែលអាសាអ៊ីរ៉ាពួកគេទទួលស្គាល់នៅសិផាតខ្លះហើយបដិសេធនៅសិផាតខ្លះឬក៏សិផាតខ្លះរបស់អល់ឡោះសុបហានត្រូវបានពួកគេតវេលុពួកគេបានដាក់ងារដល់អក្រក់ណាហ្វកតណាបាហ្ស៊ូមិនយុសបិតលីឡាجميع ما وصف به نفسه او وصفه به رسوله صلى الله عليه وسلم بالتشبيه جنها بان بوكي بان دعني دا اقرا تجمبوه نك دا تتو سكول رول صفات دا الله سبحانه وتعالى بان ريب رب دا كلون اي نن صفات صفات رب الله دا رسول بان براب مغنو تانا نو كي جي بوك دا المشبهة كي جي كروم دا المشبهة تا بريب تيب الله دوت مخلوق يا ចឹងនេះគឺជាពាក្យសម្ដីរបស់អស្លាហ្វរ៉ហ៊ីមហ៊ុលឡោះដែលគាត់បានលើកយកមកដើម្បីបញ្ជាក់ផ្ោះតាងរឿងរបស់នេះចឹងដូចជាអ៊ីម៉ាមរ៉ាហ្ស៊ីគាត់នឹងឈីខុលអ៊ីស្លាមអ៊ីប្នុតៃមៀច្រើនដែលគាត់បានលើកយកមកថាពួកនោះគឺបានចោតالإمام الثوري الأوزاعي وأصحابه الشافعي وأحمد بن حنبل وإسحاق بن راهوي وأبو عبيد وغيرهم تنقهني كستيجي المشبهة الشيخ الإسلام ابن تيمية قال بان هذا أن جل معتزلة في أجراني أئمة المعتزلة نقل بان បញ្ជូលនេះឧឡាម៉ាទាំងអស់នេះថាជាក្រុមដែលស្ថិតនៅលើក្រុមអលមុឈបិហាពីព្រោះពួកទាំងអស់នេះគឺជាឧឡាម៉ាដែលអះលុសុនណាទីវលជាម៉ាអ្ហ្នឹងដូចយើងដឹងហើយអ៊ីម៉ាមសោរីអលអូសាអ៊ីអ៊ីម៉ាមសាហ្វីអ៊ីម៉ាមអះម៉ាត់អ៊ីស្ហាកប៊ិនរ៉ាហ្វៃអូប៊ូបៃដាទាំងអស់នេះគឺពួកគេជាស្ថិតនៅលើមីគីដែលត្រឹមត្រូវមីគីអលសុនណាទីវលជាម៉ាយ៉ាប៉ុន្តែអលមុតាហ្ស៊ីឡាពួកគេបានបញ្ចូលអ្នកទាំងអស់ថាជាក្រុមអលមុឈបិហានេះនេះគឺជាពាក្យសម្ដីរបស់ Sheikh ul Islam Ibn Taymiyah យ៉ាទី2គឺឈ្មោះមុជបិរ៉ាណា
chẳng muốn biết rồi nè cứ chỉ chúa đại cú phải chăng ở bảo ahlus sunnah tiêu vào giamá đã áo ahlus sunnah những tìm mua đang thế al mushabbiha ha tìp mujbir tìbay nuksaniya rico shukak nasiba nè hay năng hashwiya al ama và jumhur chúa chia lại mình thế nè chúa đại أهل بدعة بان دعوي أهل السنة والجماعة روجي الشيعة كبان دعشمو أهل السنة تها النواصب ريكو الناصبة الناصبة من نتها نقدال برشان دن علي نقدال تتوسقال أبو بكر نن عمر جي خليفة جي نقدقنا من طاوين من طوبي رسول الله صلى الله عليه وسلم نجم رارال نقدال تقديم تتوسقال تها أبو بكر جي خليفة تيموي عمر خليفة تيبي عثمان خليفة تيبي نعم تنغ أهنو ستة جي نعم دائي جان ستر جي موي نن علي رضي الله عنه جن شمو الناصبة ني جي شمو الشيعة الرافضة للمان دع عوي أهل السنة والجماعة ببرو أهل السنة والجماعة يدن هاي تا بوكي تتو سكول تا خليفة الراشدين خلفاء الراشدين دال jenak dengan mentawin mentawpi Rasulullah Sallallahu Alaihi Wasallam maslah tenung ke tertap lumnak lumnak bahwe ke timui Abu Bakar Umar Utsman dan Ali aipu ke rida pencet nu tu niti ruko perkaj dak ke terus tu nu ya ke admin pencang ruko seluh perkaj ni ruko dan dam doi awai dal Syiah Rafidah mencoba perkara ini. Jadi kita semua mulai dari akrab, dari ahli bid'ah, dan dakwah ahli sunnah wal jamaah. Ya, ayat yang kedua dari mujbirah, kita semua dari al-qadriyah, dari mencoba perkara ahli sunnah wal jamaah. Tak kita kerum mujbirah. Dari sana, ahli sunnah wal jamaah yang iman bil qada'i wal qadar. Nah, masya alam yakun. Wama ma syaa Allah kana wama lam yasha lam yakun na njang yeu dang tha awai awai man aich ka lang ban lai lek leng ta mien Allah lek leng ta mien ka chang mien ka izin ampi Allah subhanahu wa taala hai awai da Allah taala trong chang vit ka lang awai da trong man chang te keu man ka lang lai na mien ni tha awai awai teang os keu sthat no krom masiah ka chang ning ka anunyat ampi Allah subhanahu wa taala ani keu chi ahli sunnati wal jamaah njang jom loj ni hai dal ahli bid'ah min al mu'tazilati wal qadriyah buqiban da chmuh ahli sunnati wal jamaah tha mujbirah ya jeng khnong da al hashwiyah al ammah wal nuqsaniyah desa ahli sunnati wal jamaah buqi atikata al iman yazid wa yanqus ngana ha hai du je syukkat ya ada mukhalifah chúng ta nói thì cứ chỉ chúa khắc khắc để lần chọn lựa một là mày bệnh trẻ thà tự nói đi cứ chỉ chúa là ahli biết à bàn đặt aoi ahli sunnati wal jamaah không còn cô mầm non làm bấy aoi manu samanh tu tư đại khái mình đấng kịch chỉnh nên mình chọn sắp mình chọn lựa khai thề lệ trong bậc cả để học và hành chứng tự nói đi cứ chỉ القاب أهل السنة عند خصومهم من الأهل البدع والأهواء. لشرح بمو إسلام جدي قربان. سمعنا ميرين بحجر تاني. قلنا سوم سان كايت بنسن. سكمنا بمو إسلام الله نعمان جل خلا. تأدم تنان. شمو ركوا نية دال كيبان دع أو أهل السنة تيو جماعة دال ahli sunnati wal jamaah men mien piak puan te nang bendai chmuh da akra tengah ni te encheng ahli bidah ke ban rok mensyu bai dambei top skat neu ka pet dambei kum oi manuh ban tetul neu ka hidayah da trom trou mie kia da trom trou ke mien tae ka chnai pradat cheng pi khluon ai robas ke da ngia da akra dambei oi manusia neu khlaat kịch vi này, đội đại phụ mushiki Arab bản chót perkan từ chúa Nabi Muhammad sallallahu alaihi wasallam thay chỉ sahir chỉ kruthmok chỉ kahin chỉ kruthi
ជាអ្នកអ្វីដែលពុនកូរ៉ានមិនមែនជាសម្ដីរបស់អល់ឡោះទេកូរ៉ានវាគឺជាសម្ដីរបស់មូហាម៉ាត់ជាអ្នកតាក់តែងកំណាប់ណាស៊ែរមជ្នូនជាអ្នកឈួតមុហ្វទូនធ្វើឲ្យគេបែកបាក់គ្នាទៅណាកាហ្សាបហូតកុហកណាខណៈដែលនប៊ីសល់ឡោះអាឡាមគឺជាអ្នកដែលនាំមកនៅការចង្អុលបង្ហាញតែត្រូវហើយអត់មានដូចអ្វីដែលគេចាត់ប្រកាន់នោះទេ ប៉ុន្តែនេះគឺជាតារិកោះវាគឺជាមជ្ឈបាយផ្លូវចាស់គម្រិលរបស់អាហលីបិដអានិងអាហលីអាហ្វាដែលបានចាត់ប្រកាន់ទៅលើអ្នកដែលស្ថិតនៅលើការពិតណាដើម្បីគោរពតុបស្កាត់នៅមីគីរត្រឹមត្រូវតែប៉ុណ្ណោះដូច្នេះលោកក្នុងមេរៀនយប់នេះគឺនឹងសូមបញ្ចប់តែប៉ុណ្្នេះសិនអ៊ីនសាអល់ឡោះយើងនឹងបានជួបគ្នាសង្ឃឹមថានឹងបានជួបគ្នានៅឱកាសក្រោយទៀតហាដាវ៉ាប៊ីលឡាហ្ទូហ្វីវលហ៊ីដាយាវស្សាឡាមអាឡៃគុំវរ